Blue Lock Chapter ថ្មីឥឡូវនេះត្រឡប់មកវិញហើយអ្នកទាំងអស់គ្នាបន្ទាប់ពីខកខានជាច្រើនខែអញ្ចឹងមង្ការ Blue Lock Chapter ទី153បន្តទៀត Chapter 153នេះមានចំណងជើងថា Environment បរិយាកាសវឹកហាត់ថ្មីហ្នឹងហើយមានបញ្ចេញបញ្ចូលថែមទៀតណានៅ Chapter នេះដែរអ្នកទាំងអស់គ្នានឹងដឹងតាក់ទងជាមួយនឹង Phase ទី2របស់ Project Blue Lock ដោយវគ្គនេះដែរ Eco នឹងយកកីឡាករ Blue Lock យើងហ្នឹងទៅវឹកហាត់នៅកន្លែងដែលកាន់តែអែមជាងមុនណាកន្លែងដែលកាន់តែតានតឹងជាងមុនដើម្បីចម្រាញ់យកកីឡាករតែ23នាក់ទេអ្នកទាំងអស់គ្នាដើម្បីយកទៅលេងជំរឿសជាតិជប៉ុនអាយុក្រោម20ឆ្នាំតើ Phase ទី2នេះមានលក្ខណៈយ៉ាងណាសូមស្ដាប់ admin សម្រាប់ដូចតទៅតពីវគ្គមុនកីឡាករចុះពីលើឡានមែនទេពួកគេចុះពីលើឡានហើយទាំងអស់គ្នាដើរទៅ facility របស់ Blue Lock ដូចយើងឃើញក្នុងរូបអញ្ចឹងគឺពួកគេកាន់កាតាបស្ពីម្នាក់មួយហើយនៅក្នុងទំព័រដំបូងហ្នឹងយើងឃើញកីឡាករ5នាក់នៅចិត្តកាមេរ៉ាជាងគេនោះគឺ Baru ហើយ Chigiri Izaki Bajira ហើយនៅមុខខាងនោះគឺ Oyu ពួកគេស្ពីកតាម្នាក់មួយដើរចូលទៅក្នុងបន្តមកទៀតគេក៏បានបង្ហាញប្លង់ Chigiri ហើយនិង Bajira បង្ហាញអារម្មណ៍រំភើបខ្លាំងមែនទែនមើលទៅទឹកមុខក៏ដឹងដែរទាំងអស់គ្នាចង់លេងសាជាថ្មីចង់សាកកម្លាំងសាកល្បងអីដែលគេបានវឹកហាត់កន្លងមកណាថាតើវាមានការរីកចម្រើនកម្រិតណាតែយ៉ាងមែនអ្នកនរគ្នាមើលណាគីគឺមុខមមអាដែលហ្នឹងនៅពេលដែលដើរទៅក្នុងគឺមនុស្សចូលមកជុំគ្នាទាំងអស់ប៉ុន្តែចម្លែកអីគ្រប់គ្នាងាកមកមើល Izaki គ្រប់គ្នាដែលវាធ្វើឲ្យ Izaki គឺមានអារម្មណ៍ថាគាំងខ្លាំងមែនទែនអ្នកដែលមើល Izaki មកគេនោះគឺ Igarashi និយាយទៅគេមើលមក Izaki ហើយគេសើចទៀតនិយាយទៅគេទ្រាំជឿជាក់ខ្លាំងណាមើលចាំមើលតែចប់ NEL ចាំមើលថាវាទៅជាយ៉ាងណាតបមកទៀតយើងក៏ឃើញដែរអ្នកនរគ្នា Kurona បរោះកទឿរបស់យើងតែមើល Izaki ប៉ុន្តែគឺមុខមមអាដែលអត់មានសើចអត់មានអីទាំងអស់ចំណែក Oyu នោះគេកំពុងតែវេកសក់ជឿជាក់របស់គេណាហើយ Sentetsu វិញគឺកំពុងតែតុបវ៉ែនតារបស់គេអានឹង style pose របស់ anime ដូចខ្ញុំបង្ហាញអញ្ចឹងគឺឲ្យតែគ្រប់ anime មានវ៉ែនតាគេធ្វើ style អញ្ចឹងទាំងអស់យកមករៀមដៃទៅតុបខាងមុខវ៉ែនតាជាពិសេសបើខ្ញុំឃើញប្លង់របស់ Sakamoto ឃើញហ្នឹងវ៉ែនតាឲ្យតែចេញ style តុបវ៉ែនតាគឺអញ្ចឹងហើយយើងក៏ឃើញ Rachi ឈរនៅពីមុខធ្វើមុខមើលណាហើយ Haru ដូចជាស្ងៀមស្ងាត់ដូច Naki ចឹងដែរគ្រាន់តែដើរចូលមកដល់ភ្លាម Bajira ដូចជាបង្ហាញអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងមែនទែនហើយក៏ប្រាប់ Izaki នៅពេលដែលគេឃើញកីឡាករជំរឿសជាតិជប៉ុនចាស់ណាក៏មកវឹកហាត់ជាមួយនឹងក្រុម Blue Lock ដែរក៏ប៉ុន្តែបើយើងមើលទៅទឹកមុខកីឡាករជប៉ុនជំរឿសជាតិអាយុក្រោម20ឆ្នាំចាស់ណាគឺអត់សូវសប្បាយចិត្តប្រហែលទេនៅពេលដែលឃើញ Izaki ដោយសារតែអី Izaki នេះហើយគឺជាកីឡាករដែលសុទ្ធគ្រាប់បាល់ចុងក្រោយទម្លាក់ក្រុមជប៉ុនណាដែលធ្វើឲ្យក្រុមជប៉ុននឹងចាញ់ Blue Lock អញ្ចឹងធ្វើឲ្យពួកគេបាត់បង់កៅអីទៅលេងឲ្យ World Cupជប៉ុនអាយុក្រោម20ឆ្នាំកៅអីតែនោះគឺបានមក Blue Lock វិញហើយ Bajira ជាមួយនឹង Neru គឺ chill ខ្លាំងមែនទែនពួកគេទាំងពីរគ្រាន់តែឃើញគ្នាភ្លាមគឺត្រូវមាត់ត្រូវកគ្នាមែនទេគ្រាន់តែបានជួបគ្នារត់ទៅហៅគ្នាទះដៃជាមួយគ្នាចំណែកឯ Izaki វិញគឺឆ្ងល់ខ្លាំងមែនទេតួឯកយើងណាឆ្ងល់តែហេតុអីបានពួកនឹងមកហាត់នៅនឹងដែរគ្រាន់តែឮដូច្នេះអបិហារុខ្សែបំរើជប៉ុនក៏បានតបទៅ Izaki ថាមិនគួរហៅពួកគេថាក្រុមជប៉ុនអាយុក្រោម20ឆ្នាំទេគួរតែហៅថាអតីតព្រោះតែអីពួកគេឥឡូវនេះគឺលែងខ្លាចជាក្រុមជប៉ុនអាយុក្រោម20ឆ្នាំទៀតហើយឆ្ងល់ដែរគ្រាន់តែ Izaki និយាយប៉ុណ្ណឹងក៏ខឹងដែរគ្រាន់តែឮដូច្នេះនឹងឯកាពីតានក្រុមរបស់ក្រុម U20 ណាឯគូក៏បានតបយ៉ាងសមរម្យទៅ Izaki ថា Izaki ចង់ដឹងតែហេតុអីបានពួកគេមកវឹកហាត់នៅនឹងដែរឯគូក៏បានប្រាប់ពួកគេថាដោយសារតែ Eco ហៅពួកគេមកវឹកហាត់នៅនឹងដូចគ្នាអញ្ញៃគ្នាចុះឡើងអាប៉ែនេអ៊ូណាក៏កាត់ទុកមិនសុខចិត្តខឹងក្រុម Blue Lock ណាដោយសារតែអីចាញ់បោះប៊ូលអាការប្រកួតមុនមិនចាញ់ប៊ូលអាចាញ់ការប្រកួតមកតង់ហើយមកចាញ់លេងប៊ូលមកតង់ទៀតសាំខ្លាំងមែនទេហើយខឹងស្រែកដាក់ណាមិនស្រែកមកស្រែកដាក់ Izaki អាគ្នាមិនដឹងអីពួកការប្រកួតមុនមានអីលេងប៊ូលនឹង Izaki ឲ្យបាននៅដល់ចប់ណា Izaki ចេញទៅមុនដូចគ្នាយើងឃើញអញ្ចឹង Izaki ចេញទៅមុនទៅជួបមិត្តភ័ក្តិចាស់របស់គេណាដល់ពេលអញ្ចឹងអត់ដឹងថាអ្នកណាអ្នកឈ្នះទេមិនដឹងថាក្រុម Blue Lock ឬក្រុមជំរឿសជាតិជប៉ុនតែដោយសារតែ Izaki សួរតើអ្នកណាជាអ្នកឈ្នះ Chigiri ឯនោះក៏ស្ទុះមកប្រាប់ Izaki ភ្លាមថានឹងឯងអ្នកឈ្នះគឺក្រុម Blue Lock នឹងឯងអរគុណទៅដល់ Baru គេខំលេងណាលេងខ្លាំងមែនទែនដូចជា hero មួយអញ្ចឹងសង្គ្រោះពួកគេនៅវគ្គចុងបញ្ចប់ហើយ Baru គ្រាន់តែលឺ Chigiri ថា hero ណាអូគេធ្វើមុខអៀនចង់ងាប់ឯនោះនិយាយទៅគឺនិយាយគ្នាចុះឡើងនោះ Izaki ងាកទៅក៏ឃើញ Rin ទៅឈរផ្អែកអញ្ចឹងនៅម្ខាងឈរនៅដាច់ពីគេហ្មងនិយាយទៅគឺនិយាយអត់ចោះចំណោមគេហ្មងគ្រាន់ឃើញអញ្ចឹង Izaki ក៏ទៅសួរនាំទីទៅថា Rin កើតអីគេបានទៅឈរតែឯងហ្នឹងដូចអ្នកនរគ្នាដឹងអញ្ចឹងចរិត Rin Itoshi នេះគឺដូច Sasuke គឺมันខុសគ្នាមកអត់ចេះនិយាយចូលណាហ្មង Rin គាត់តែឃើញ Izaki សួរស្លឹងមុខបដ ாய்  Izaki ឃើញថា Rin មកនៅនេះទេអីហើយ Izaki ក៏បានបន្ថែមទៀតថាមាន Blue Lock គឺมันអាចខ្វះ Rin បានទេសម្ដីនេះនិយាយទៅគឺដូចលើកទឹកចិត្តអញ្ចឹងណាប៉ុន្តែ Itoshi Rin គឺអត់ចូលចិត្តទេពួកអីពួកគុំ Izaki យូរអីព្រោះថាការប្រកួតមុនមានអីលួច Man of the Match នៅការប្រកួតណាអញ្ចឹងគឺខឹងខ្លាំងមែនទែនគុំទុកហ្មងនិយាយទៅItoshi Rin នេះគឺអត់ចង់និយាយមួយ Izaki ម៉ានទេប៉ុន្តែដោយសារតែមកសួរហើយក៏ឆ្លើយទៅហើយក៏ថា Izaki ឈប់តាំងខ្លួនជា hero ទៀតទៅព្រោះអីដើរធ្វើ hero និយាយជាមួយគេគ្រប់គ្នាអីចឹងណាគ្រាន់តែឮដូច្នេះ Izaki ក៏តបទៅវិញថា
ចំណែករៀនឯងឈប់តាំងខ្លួនជាអីគេវីលៀនទៀតទៅបែបតួចិត្តអាក្រក់អីចឹងណាធ្វើមុខកាចអញ្ចឹងទៅតាមគុំគេគុំឯងអញ្ចឹងណានិយាយទៅយើងឃើញណាគ្នាអ៊ីសាគីគឺនិយាយទាំងសើចតែម្ដងបន្ទាប់ពីនិយាយជាមួយគ្នាចប់គឺសម្លឹងមុខគ្នានិយាយទៅគឺបដាក់ដៃចូលទៅឆេះតែម្ដងមើលអ្នកគ្នាបើសម្លឹងគ្នាម្លឹងប៉ុន្តែគឺមិនទាន់អីទេគឺអ៊ីកូក៏បានមកកាត់ដោយពីដំបូងគឺអ៊ីកូសួរនាំអ្នកទាំងអស់គ្នាតែម្ដងថាតើថ្ងៃឈប់សម្រាកមានអារម្មណ៍មិនដែរប៉ុន្តែបើទោះបីជាអ៊ីកូនិយាយមិនក៏ដោយក៏គេមិនភ្លេចអាពាក្យប្រចាំតកោរបស់គេណា Diamond in the road អីមិញគេហៅថាពេជ្រមិនទាន់ឆ្នៃណាដោយពេលនេះគឺអ៊ីកូបាននិយាយថាឥឡូវនេះគឺគេបានកាន់កាប់ក្រុមជំរឿសជាតិជប៉ុនអាយុក្រុម20ឆ្នាំហើយនិយាយទៅគឺបានទាំងស្រុងហ្មងហើយគាត់ក៏បាននិយាយទៅថាគាត់មានសិទ្ធិសម្រេចចិត្តថានរណានឹងបានជាប់ក្រុម U20 ក្រុមជំរឿសជាតិជប៉ុនណាដើម្បីទៅលេងនៅ World Cup ហើយក្រុមជំរឿសជាតិជប៉ុនចាស់ណាមកវឹកហាត់ដោយសារតែគេឃើញមានសមត្ថភាពនឹងឯងអាចប្រកួតប្រជែងជាមួយនឹងក្រុម Blue Lock ហ្នឹងឯងដូចជាឃើញឯគូយើងមានសមត្ថភាពការពារជាដើមចូលមកដល់ចំណុចនេះអ៊ីកូចាប់ផ្ដើមនិយាយពន្យល់តាក់ទងជាមួយនឹងផេសទី2របស់ Blue Lock ហើយបើអ្នកនរគ្នាស្ដាប់ខ្ញុំនិយាយអាចនឹងវល់បន្តិចដោយសារតែអីកន្លែងហ្នឹងគឺពន្យល់ philosophy ច្រើនខ្លាំងមែនទែនសូម្បីតែខ្ញុំយកមកបកប្រែនិយាយហ្នឹងក៏វល់ដែរអញ្ចឹងអ្នកនរគ្នាចាំស្ដាប់ទាំងអស់គ្នាទៅចាប់ផ្ដើមដំបូងអ៊ីកូអីដែលចង់និយាយមុនគេគឺលុតដែកតន់នៅក្តៅដោយអ៊ីកូចង់សម្ដៅទៅលើការពន្លឿនការវឹកហាត់របស់យុវជន Blue Lock ណាថាធ្វើម៉េចឲ្យវឹកហាត់ឆាប់ចេះលឿនហើយមានប្រសិទ្ធភាពទៀតហើយសំណួរដំបូងដែលអ៊ីកូពន្លិចមុនគេនោះគឺតើធ្វើបែបណាដែលនាំឲ្យកីឡាករទាំងអស់កាន់តែខ្លាំងអាចនិយាយបានថាតើហាត់បែបណាដែលខ្លាំងលឿនណាជាពិសេសក្នុងពេលដ៏ខ្លីដោយសារតែអី World Cup អាយុក្រុម20ឆ្នាំកាន់តែខិតជិតមកដល់ហើយអ៊ីកូក៏ត្រូវការឈ្នះចាំបាច់ដូចគ្នាអ៊ីកូក៏ឆ្លើយសំណួរនឹងបន្ថែមថាគឺការដាស់អ៊ីកូរបស់អ្នកទាំងអស់គ្នាស្វែងរកអាវុធដែលខ្លួនមានម្នាក់អាវុធដែលខ្ញុំចង់និយាយហ្នឹងគឺរបៀបលេងណាក្បាច់អីដែលខ្លួនឯងមានហើយសំខាន់ដូចអ៊ីសាគីក្បាច់របស់អ៊ីសាគីអាវុធរបស់អ៊ីសាគីគឺការអានតារាងមានន័យថាគេគឺអានតារាងដូចអានសភៅអញ្ចឹងនៅពេលដែលលេងគេបានគណនាណាចំណែកអ៊ីតូស៊ីរិនគឺគេមានអាក្បួនបញ្ចប់ទីគេគឺខ្លាំងមែនទែននឹងជា weapon វាជាអាវុធរបស់អ៊ីតូស៊ីរិនរីឯបាជេរ៉ាវិញគឺគេមានអាវុធរបស់គេគឺញាក់បាល់ control បាល់ខ្លាំងនេះហើយលេងបាល់ជាប់នឹងជើងអីចឹងណាដូចណាគីជាដើមគឺពួកគេ control បាល់ខ្លាំងមែនទែនអានឹងគឺជាអាវុធរបស់ណាគីហើយឧទាហរណ៍ដូច Rio ជាដើមអញ្ចឹងក្បាច់គេគឺអាវុធរបស់គេគឺពូកែខាងចម្លងគេតែម្ដងហើយអីដែលអ៊ីកូចង់សង្កត់ធ្ងន់ចុងក្រោយគេនោះគឺវឹកហាត់តឹងតែងខ្លាំងសាហាវខ្លាំងបំផុតនិយាយទៅស្ដាប់ទៅគឺវ៉ាវខ្លាំងមែនទែនសូម្បីតែខ្ញុំស្ដាប់ទៅចង់ភ័យព្រួយបារម្ភហ្មងចង់បាសសក់ហ្មងត្រឹមកីឡាករមកមិនភ័យបាសជើងនិយាយទៅបើអ្នកនរគ្នាមើល panel កន្លែងហ្នឹងណាអ៊ីកូបង្ហាញបញ្យលគឺអូរ៉ាខ្លាំងមែនទែនហើយអ៊ីកូក៏បានហៅ Phase 2 នៃ project Blue Lock នេះថា Blue Lock Zero Zone ដោយគេនឹងយកកីឡាករទាំងអស់ទៅលេងជាប្រភេទ style ទាំង5នៃលីកកំពូលអឺរ៉ុបលីកទាំង5នៃលីកកំពូលអឺរ៉ុបយើងដឹងហើយអ្នកនរគ្នាគឺលីកអង់គ្លេសបារាំងអាល្លឺម៉ង់អ៊ីតាលីហើយក៏ដូចជាអេស្ប៉ាញផងដែរហើយអាលីកកំពូលទាំង5ហ្នឹងគឺវាសំដៅទៅលើលុយក៏សម្បូរ popularity ប្រជាប្រិយភាពក៏សាហាវហើយចំណែក talent ក៏ខ្ពស់ខ្លាំងដែរដោយសម្បូរអ្នកមានសមត្ថភាពខ្លាំងមែនទែនហើយលីកកំពូលទាំង5នេះដែរមាន environment បរិយាកាសនៃការលេងណាគឺខុសៗគ្នាអញ្ចឹងកីឡាករត្រូវស្ដាប់ឲ្យច្បាស់ដើម្បីធ្វើការសម្រេចចិត្តទៅលេងនៅលីកកំពូលនីមួយៗឲ្យបានត្រូវនឹងជំនាញរបស់ខ្លួនអីដែលខ្លួនឯងចង់លេងនិយាយទៅដូចអ្នកនរគ្នាឃើញនៅក្នុង panel នឹងអញ្ចឹងបាជេរ៉ាជាមួយនឹងអ៊ីសាគីគឺធ្វើទឹកមុខព្យាយាមប្រឹងស្ដាប់ខ្លាំងមែនទែនឯចំណែកជីការីវិញឈរពីមុខហើយមុខអញញឹមនិយាយទៅគេដឹងតែអីគេចង់ទៅកន្លែងណាណានិយាយទៅគឺមិនទាន់អស់ទេអ្នកនរគ្នាគឺអ៊ីកូបន្តពន្យល់បន្ថែមទៀតតាក់ទងជាមួយនឹង style លេងនៃលីកកំពូលនីមួយៗអ៊ីកូគ្រាន់តែនិយាយប៉ុណ្ណឹងគឺកីឡាករ Blue Lock គឺចាំស្ដាប់ឡើងចំហមាត់ហ្មងចាប់ផ្ដើមដំបូងគេអ៊ីកូនឹងពន្យល់តាក់ទងជាមួយនឹងទី1លីកកំពូលអង់គ្លេសនៅលីកកំពូលនេះការលេងរបស់គេគឺប្រើល្បឿនអញ្ចឹងក៏ឃើញប៉ុណ្ណឹងជីការីគឺលួចញញឹមម្នាក់ឯងបណ្ដោយstyle លេងរបស់លីកអង់គ្លេសគឺគេប្រើល្បឿនហើយកាយសម្បទាក៏ប្រើខ្លាំងដែរអញ្ចឹងអាចនឹងបុកគ្នាក៏ខ្លាំងដែរហើយសម្រាប់លីកអង់គ្លេសនេះមើលហើយគឺមានការ entertain ខ្លាំងមែនទែនដោយសារតែអីកីឡាករគឺលេងរត់ខ្លាំងមែនទែនបុកគ្នាក៏ខ្លាំងដែរធ្វើឲ្យដង្ហើមគឺសឹងអាដកមិនតាន់ផងនិយាយទៅការបញ្យល់ admin សុំបញ្យល់បន្ថែមបញ្ចេញបញ្ចូលខ្លះណាដើម្បីងាយយល់ចំណែកឯលីកកំពូលទី2ដែលអ៊ីកូត្រូវបញ្យល់នោះគឺលីកអេស្ប៉ាញដោយអ៊ីកូបានលើកឡើងថាលីកមួយនេះគឺប្រើ technique និង creativity ខ្លាំងមែនទែនដោយសារតែអ្នកមើលនៅអេស្ប៉ាញគឺមិនអស់ចិត្តទេត្រឹមតែការសុតបាល់នោះពួកអ្នកទស្សនាទាំងអស់ក៏ចង់បាន creative ពីកីឡាករផងដែរអញ្ចឹងត្រូវលេងឲ្យវាមានលក្ខណៈថាមើលទៅល្អមើលណាហើយវាមាន style មានអីចឹងទៅ
នៅ league នេះគឺកីឡាករចូលចិត្តលេងប្រើ technique ហើយលេងវាបែប playful អ្នកនរលេងបែបសប្បាយដោយកីឡាករ Brazil ចឹងលេងក្លុកញាក់តបបាល់អូសទៅមុខហើយអូសមកក្រោយវិញអីចឹងណានិយាយទៅគឺញាក់ច្រើនហ្មងចឹងវាត្រូវបាច់ចារាបាត់ហើយមែនទេចំណែកឯ league កំពូលទី3ដែល Eco ត្រូវបញ្យល់នោះគឺ league Italy នៅ league មួយនេះបរិយាកាសនៃការលេងគឺមានលក្ខណៈថាតាក់ទិចហើយនឹងម៉ាញហ្គេមខ្លាំងមែនតើនិយាយទៅគឺលេងបែបអត់សូវបុកអត់សូវអីទេគឺគេមានម៉ាញហ្គេមត្រូវបុកក៏បុកទៅត្រូវតបក៏តបអញ្ចឹងណាប៉ុន្តែភាគច្រើនគឺតបខ្លាំងមែនតើនៅលីកកំពូលអ៊ីតាលីនេះដែរជួនកាលក្រុមអាចឈ្នះគូបដិបកត្រឹមតែ1-0តែប៉ុណ្ណោះជួនកាលគឺលេងសុទ្ធតែដំបងហើយគឺបិទយកហ្មងអាចអញ្ចឹងណាហើយរបៀបលេងនៅលីកនេះ Eco បានដាក់ឈ្មោះថា Conte Nazio និយាយទៅពាក្យនេះគេប្រើយូរហើយគឺអារបៀបលេងគេហ្នឹងគឺ structure ខ្សែការពារគឺរឹងមាំខ្លាំងមែនតើដោយអ្នកនរគ្នាឃើញក្នុងរូបអញ្ចឹងគឺគេដាក់រូបកំផែងខ្សែការពារយ៉ាងតាន់តែម្ដងហើយក្នុងការលេងផងដែរគេផ្ដោតលើខ្សែប្រយុទ្ធម្នាក់ណាគេដាក់នៅចង់មុងនៅលើអញ្ចឹងទៅអញ្ចឹងមានន័យថាអាចថាលេងបិទហើយបោះបាល់វែងៗឲ្យខ្សែប្រយុទ្ធមួយអញ្ចឹងណាមានទឹកមាត់លេបឲ្យអ្នកនរគ្នាសម្រាប់បារូណាដោយសារតែអីគេមនុស្សចូលចិត្តទូអែកណាអញ្ចឹងត្រូវឲ្យតែកន្លែងហ្នឹងចាំមើលបារូទៅមែនអត់ admin គ្រាន់តែនិយាយលេងទេគ្នាយើងចាំមើលបន្តទៀតចំណែកឯលីកកំពូលទី4នោះគឺលីកកំពូលបារាំងដែល Eco បាននិយាយថាកន្លែងហ្នឹងគឺសម្បូរយុវជនខ្លាំងមែនទែនហើយទឹកលុយក៏ចាយច្រើនដែរជាពិសេសមានក្រុមមួយនៅលីកបារាំងណាគឺក្រុម PSG ក្លឹបហ្នឹងគឺជាក្លឹបមានតែម្ដងដោយ Eco គាត់បានបញ្ជាក់ថានៅប្រហែលឆ្នាំចុងក្រោយនេះគឺលីកបារាំងគឺទទួលបានការវិនិយោគខ្លាំងមែនទែននិយាយទៅគឺក្រុមហ្នឹងវាដូចក្រុម PSG Paris Saint-Germain នៅ Real Life អញ្ចឹងហើយលីកកំពូលបារាំងនេះគឺកំពុងតែឡើងខ្លាំងមែនទែននៅមួយរយៈចុងក្រោយហ្នឹងណាលីកទី5លីកចុងក្រោយដែល Eco ចង់បញ្យល់ប្រាប់នឹងយុវជនផ្សេងៗនៅក្នុង Blue Lock គឺលីកអាល្លឺម៉ង់ដែលលីកមួយនេះគឺផ្ដោតលើគ្រាប់បាល់ជាគោលលីកនេះគឺធ្វើម៉េចដើម្បីរកគ្រាប់បាល់ឲ្យបានហើយរកឲ្យបានច្រើនអញ្ចឹងណាដែលជាកន្លែងជ័យជំនះគឺត្រូវបានគិតគូរខ្លាំងមែនទែនតាមបែប logic ណាហើយក៏ជាលីកមួយដែលមានម្ចាស់ពានកីឡាករល្អជាងគេប្រចាំឆ្នាំផងដែរដែលយើងអាចថាកីឡាករម្ចាស់ពាន Ballon d'Or ណាគឺកីឡាករ Noel Noah នៅក្នុងរឿងហ្នឹងគឺ Noel Noah គឺជាម្ចាស់ពាន Ballon d'Or ដែលបំបាក់ Messi ហើយនិង Ronaldo និយាយទៅមាន Messi ហើយនិង Ronaldo ដូចគ្នាប៉ុន្តែគេអត់បង្ហាញទេនឹងឯតួអង្គហ្នឹងគឺដាក់លាក់ចោលអញ្ចឹងទៅដាក់ Noel Noah គឺជាកីឡាករខ្លាំងជាងគេហើយ Noel Noah នេះគឺជា idol របស់ Izaki Yoichi Izaki គ្រាន់តែលើ Eco និយាយតាក់ទងជាមួយ Noel Noah គ្រាន់ស្ដាប់ភ្លាមគឺបែកញើសហូរញើសនៅតាមមុខនេះដោយសារតែជា idol ក្នុងដួងចិត្តរបស់គេណា Eco ក៏បានបន្ថែមតាក់ទងជាមួយនឹងកីឡាករដែលលេងបែប positioning ជាងលេងប្រយុទ្ធណាអាចធ្វើការសម្រេចចិត្តកន្លែងហ្នឹងបាន Eco បានបញ្ជាក់ថាវគ្គ NEL ហ្នឹងគឺជាវគ្គបញ្ចប់ហើយមានន័យថាអ្នកដែលឆ្លងផុតវគ្គ NEL ហ្នឹងនឹងបានជ្រើសរើសទៅលេងនៅជប៉ុនអុយ20 World Cup ព្រោះតែវគ្គនេះចម្រាញ់យកកីឡាករ23នាក់អញ្ចឹងគឺលេងមានកីឡាករយកទៅជំរុះទៀតហើយ23នាក់ហ្នឹងគឺគ្រប់ហើយពេលនោះដែរកីឡាករយើងដែលចូលស្ដាប់ Eco គឺម្នាក់ស្ដាប់ឡើងចំហមាត់តែម្ដងមិនថាតែ Naki Bajira Megaru Izaki ហើយនិង Chikiri ផងដែរប៉ុន្តែអីដែលយើងចាប់អារម្មណ៍ជាងគេគឺមើល Tokimitsu អ្នកនរគ្នាឈោឡើងញ័រខ្លួននេះអត់ដឹងតែអីអ្នកមនុស្សប្រកែស្លន់ផងនិយាយចឹងមានគ្នាយើងណាដែលជា fan ឬក៏ចូលចិត្ត Tokimitsu ដែរឬទេអាប៉ែនេះឃើញឈោស្លន់អញ្ចឹងមែនអ្នកនរគ្នាប៉ុន្តែពេលលេងខ្លាំងមែនទែនជាពិសេសកម្លាំងរបស់គេតែម្ដងហើយបើយើងមើល panel នេះវិញគឺគេស៊ូមទៅមុខ Sidu ហ្មងអ្នកនរគ្នាគេអត់ចាប់អារម្មណ៍ណាទេចាប់អារម្មណ៍ Sidu ជាងគេនិយាយទៅឲ្យតែនិយាយតាក់ទងជាមួយនឹងលេងកន្លែងវឹកហាត់ពិបាកខ្លាំងយ៉ាងណាក៏ដោយគឺដឹងថាចាប់អារម្មណ៍ Sidu ជាងគេហើយជាពិសេសនៅពេលដែល Eco និយាយតាក់ទងជាមួយនឹងបរិយាកាសលេងនៅ NEL ណាវាជាចំណុចកំពូលមួយគេហៅថា pick out the world ណាដែលជា stake មួយដែលជួយឲ្យកីឡាករស្វែងរកភាព unique របស់ខ្លួនឯងណានៅពេលវឹកហាត់ដ៏តានតឹងមួយនឹងព្រោះអីអ្នកនរគ្នា Sidu គិតដល់សបាយប៉ុណ្ណាទេនេះព្រោះអី Sidu ចូលចិត្តអារឿងប្លែកៗចឹងហ្មងណាអោយតែនៅពេលកន្លែងគ្រប់គ្នាកំពុងអាស្លន់តានតឹងគឺ Sidu គឺសើចតែឯងចឹងឯងនិយាយទៅ Eco គឺបញ្យល់អត់ទាន់អស់ទេអ្នកនរគ្នានៅច្រើនខ្លាំងមែនទែន Eco ក៏បញ្យល់តាក់ទងជាមួយនឹងកម្រិតរំដាប់កីឡាកររបស់យើងណាថារវាងឥឡូវនឹងជាមួយនឹងភាព World Class ណាគឺមិនទាន់ដល់ទេវានៅពេលវែងឆ្ងាយទៀតហើយបើចង់ដឹងថា World Class ឬក៏អត់វាត្រូវឆ្លងកាត់ឲ្យវា NEL នឹងឯងហើយបើមើល Kin Kagamaru ហើយនឹង Baru ណាគឺផ្លឹកប្រឹងព្យាយាមស្ដាប់ខ្លាំងមែនទែននៅផានែលបន្ទាប់ណាគេក៏មានបង្ហាញតាក់ទងជាមួយនឹងគ្រូបង្វឹកទាំង5ដែលកីឡាករ Blue Lock យើងត្រូវទៅលេងនៅក្រោមការដឹកនាំរបស់គ្រូទាំង5ហ្នឹងនៅខាងមុខមានដូចជា Noel Noah គឺជាគ្រូបង្វឹកនៅលីកអាល្លឺម៉ង់ខាងស្ដាំមាន Chris Prin នៅខាងឆ្វេងមាន Lavigno នៅខាងក្រោយផ្នែកខាងស្ដាំមាន Loki ហើយខាងក្រោយផ្នែកខាងឆ្វេងគឺ Mark Snaffy គ្រូបង្វឹករបស់ក្រុមនៅលីកអ៊ីតាលី Eco បានចាត់ទុកវគ្គ NEL នឹងគឺជាជំហានមួយដ៏សំខាន់ដើម្បីឲ្យអ្នកទាំងអស់គ្នានឹងឆ្លងកាត់ទៅកាន់ដំណាក់កាល professional ណាលក្ខណៈតែខ្លាយជាកីឡាករអាជីពអញ្ចឹងទៅព្រោះថាត្រូវបានវឹកហាត់
ក្រមការដឹកនាំរបស់គ្រូបង្វឹកដ៏តឹងតែងសិតតែគ្រូបង្វឹកខ្លាំងៗហ្នឹងនេះនិយាយទៅអីទាំងអស់ហ្នឹងគឺអ៊ីកូគូវាសផ្លូវសម្រាប់កីឡាករ Blue Lock ណាគឺដើម្បីតែជំរឿនជាតិជប៉ុននឹងទេដើម្បីអនាគតជប៉ុនណាដើម្បីបានលើក World Cup នឹងឯងអញ្ចឹងតម្រូវឲ្យកីឡាករ Blue Lock ម្នាក់ៗហ្នឹងគឺរើសលីកដែលខ្លួនឯងចង់ទៅលេងធ្វើការជ្រើសរើសឲ្យបានម៉ត់ចត់ណាគិតគូរឲ្យបានច្រើនដោយសារតែអីវាអាចនឹងកំណត់វាសនារបស់គេទៅថ្ងៃអនាគតអញ្ចឹងអីដែលពួកគេបានរៀននៅក្នុង Blue Lock ណានឹងត្រូវយកមកអនុវត្តនៅលើឆាកពិភពលោកហើយដោយសារតែ NEL ត្រូវបានដាក់ឲ្យគេមើលជុំវិញពិភពលោកគ្រប់គ្នាអាចមើលបានណានៅលើ Blue Lock TV និយាយទៅស៊ីឌូបាជារ៉ាហើយនឹងការរសុពេលកំពុងស្ដាប់ណាគឺលួចញញឹមតិចតិចនិយាយទៅគេសប្បាយចិត្តគេណាឯគូក៏មានមុខញញឹមតិចតិចដែរហើយគ្រប់គ្នាផ្សេងគឺប្រឹងស្ដាប់ជាយាមមុខឡើងកំមើហ្មងអីយើងមិនអាចភ្លេចបានគឺតូគីមីតស៊ុអ្នកនរគ្នាមើលទៅគ្នាមុខឡើងស្លន់ហើយអ្នកស្ដាប់ចង់ហូរទឹកភ្នែកឯនេះយើងមើលទៅអ្នកនរគ្នាអ៊ីសាគីនៅតួប្រុសយើងគឺកំពុងតែគិតមិនដឹងថាគិតថាត្រូវទៅណាទេនេះប៉ុន្តែដោយអ្នកនរគ្នាដឹងហើយគឺអ៊ីសាគីគឺមានក្តីសម័យមួយគឺចង់លេងចង់បង្ហាញពី idol របស់គេហើយមានអីទៀតឥឡូវហ្នឹងគឺមានឱកាសហើយបានលេងជាមួយ Noel Noah នៅក្នុងលីកអាល្លឺម៉ង់ណាខ្ញុំជឿថាអ៊ីសាគីនឹងទៅលីកអាល្លឺម៉ង់ហើយដើម្បីទៅជួប idol របស់គេNoel Noah ក្រោយពី Eco និយាយចប់ឥឡូវនេះ Eco បានទម្លាក់ app មួយឲ្យអ្នកទាំងអស់គ្នាចុចណាឲ្យចុចជ្រើសរើសថាទៅលេងនៅលីកណាឲ្យប្រកាសអញ្ចឹងដាក់ពេលឲ្យ90នាទីឲ្យកីឡាករគិតថាចង់ទៅលេងនៅលីកមួយណាអញ្ចឹងពួកគេអាចចុចនៅលើលីកនេះទៅចុចលើ logo នឹងទៅហើយអាចទៅលេងលីកនឹងហើយគ្រាន់តែឃើញ screen នឹងភ្លាមយើងមើលអ្នកនរគ្នា Izaki គឺឈរមើលឡើងស្លក់តែម្ដងនេះជាពេលដែលកីឡាករទាំងអស់ត្រូវដាក់អនាគតរបស់គេនៅក្នុងបរិយាកាសនៃការលេងមួយដែលគេចង់ទៅប្រយុទ្ធនឹងហើយអ្នកនរគ្នាឥឡូវនេះ chapter 153ត្រូវបានចប់ហើយ chapter បន្ទាប់គឺ chapter 154ដែលមានចំណងជើងថា master ដែលខ្ញុំអាចនិយាយបានថាជាគ្រូណាអញ្ចឹងអ្នកនរគ្នានឹងចាំមើលវីដេអូបន្តទៀតខ្ញុំមិនដឹងថាចាញ់ពេលណាទេអាចនឹងអាទិត្យក្រោយឬក៏អាទិត្យក្រោយមួយទៀតចឹងទៅប៉ុន្តែអីដែលសំខាន់ខ្ញុំក៏សូមអរគុណអ្នកនរគ្នាដែលបន្តស្ដាប់តាំងពីដើមរហូតមកដល់ទីបញ្ចប់ណាហើយខ្ញុំក៏សូមអភ័យទោសបើសិនជាកន្លែងណាមួយខ្ញុំបកប្រែឬក៏កែសម្រួលទៅអត់សូវច្បាស់ណាហើយសង្ឃឹមថាអ្នកនរគ្នានឹងយោគយល់បាយអ្នកនរគ្នាចាំវីដេអូបន្តទៀត